អូអាថ្មីអាថ្មីទុំធ្វើហើយមែនអានេះអាថ្មីមែនណាញ់មកអាថ្មីណាចុំមកអើយបងប្អូនអើយកកហ៎ក្រៃទៀតបាទអានឹងដែរណាណាណាអាបុកទៅហើយធំហ៎ខ្លាំងខ្លាំង3ខ្លួនខ្ញុំអត់ធំយកបងទេនេះសាច់កាន់ដល់ប៉ះណា